បាទគឺជាកុមារដែលគាត់មានចំណុចពិសេសដែលគាត់ពិការផ្នែកបញ្ញានិងអូទីសឹមបាទអញ្ចឹងហើយយើងចង់ឲ្យស្គាល់នៅក្មេងៗដែលគាត់មានបញ្ហាទាំងអស់នេះទាំងអស់គ្នាបាទ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកការជ្រើសរើសសកម្មភាពរត់ជាមួយកុមារអូទីសឹមជាផ្នែកសំខាន់នៃកម្មវិធីរត់ដោយបេះដូង Run by Heart នៃព្រឹត្តិការណ៍រត់ចម្ងាយជាមួយសាយលើកទី2ឆ្នាំ2024ត្រូវបានតារាចម្រៀងលោកអួនបឋមហៅសាយបញ្ជាក់ថាដើម្បីបញ្ជ្រាបការយល់ដឹងពីបញ្ហាអូទីសឹមទៅកាន់មហាជនលោកសាយអះអាងសប្បាយចិត្តដែលឃើញមានការចូលរួមច្រើនព្រោះបានបង្ហាញពីសកម្មភាពនៃការចេះជួយគ្នាទៅវិញទៅមកមែនទែនដែលយើងធ្វើកម្មវិធីនេះឡើងមកគឺក្នុងគោលបំណងដើម្បីឲ្យមហាជនគាត់បានស្គាល់ពីកុមារដែលអបញ្ញានិងអូទីសឹមអញ្ចឹងហើយយើងចង់ឲ្យប្រគាត់មានឱកាសបានមកសិក្សាមករត់ជាមួយកណ្ដីកុមារអូទីសឹមក្នុងការរត់មកជុំតារាងទៅកីឡាឋានជាតិអូឡាំពិកដើម្បីឲ្យស្វែងយល់ឲ្យដឹងថាកពិតទៅអូទីសឹមមិនមែនជាជំងឺទេបាទគឺជាកុមារដែលគាត់មានចំណុចពិសេសដែលគាត់ពិការផ្នែកបញ្ញានិងអូទីសឹមបាទអញ្ចឹងហើយយើងចង់ឲ្យស្គាល់នៅក្មេងៗដែលគាត់មានបញ្ហាទាំងអស់នេះទាំងអស់គ្នាបាទអញ្ចឹងហើយបានយើងធ្វើកម្មវិធីនេះឡើងដែលយើងមានជើញទាំងថ្នាក់ដឹកនាំរបស់សហភាពសហព័ន្ធយុវជនកម្ពុជាក៏ដូចជាស្ថានទូតនិងអ្នកដែលគាត់មានឈ្មោះនៅក្នុងសង្គមដើម្បីឲ្យមកទទួលដឹងទាំងអស់គ្នានិងជួយផ្សព្វផ្សាយគ្នាបាទពីរឿងហ្នឹងបាទហើយហ្នឹងហើយបើថាយើងគាត់ពេលខ្ញុំតែងតែប្រើកម្មវិធីការរត់ហ្នឹងគឺដើម្បីបង្ហាញឬក៏ដើម្បីប្រាប់ទៅក្រុមសាអីមួយទៅកាន់សង្គមទៅកាន់មហាជនដូច្នេះហើយបានឥឡូវនេះក៏យើងយកការរត់ហើយយើងមានសំណាងមួយដែលយើងបានសុំអនុញ្ញាតពីប្រធានកីឡាឋានជាតិអូឡាំពិកទៅក្នុងការប្រព្រឹត្តកម្មវិធីនេះនៅក្នុងតារាងបាល់ទាត់មួយនេះអញ្ចឹងទៅបានយើងមានឱកាសបានប្រមូលផ្ដុំនៅទីនេះផងដែរបាទលើធ្វើឲ្យកម្មវិធីនេះរត់តែក៏ក្រក៏ក្រេងក៏ប៉ុតខ្ញុំប៉ាត់ជារំភើបមែនតើខ្ញុំក៏អត់បានរំពឹងថានឹងមកបានមកទាំងអស់គ្នាអ្នកដែលយើងជើញមកណាហើយប្រកួតអ្នកដែលមកនេះគឺសិតតែប្រាប់បែដងឯងក្នុងការមកចូលរួមជាមួយនឹងយើងអញ្ចឹងហើយនេះគឺជាក្រុមសាដែលយើងចង់បានដែលយើងចង់ឃើញហើយចង់ឲ្យយុវជនក៏ដូចជាសង្គមខ្មែរយើងចេះជួយគ្នាទៅវិញទៅមកដើម្បីកសាងសង្គមជាតិឲ្យស្អាតស្អាតឲ្យកាន់តែស្អាតស្អាតជាងនេះទៀតបាទបាទបើបន្តពីនេះពួកយើងនឹងមានកម្មវិធីព្រះវិហារ Temporance ដែលនឹងធ្វើនៅប្រាសាទព្រះវិហារនឹងមានកម្មវិធីកោះគេ Heritage Trail ដែលយើងធ្វើនៅទីតាំងប្រាសាទកោះគេដើម្បីអបអរសាទរប្រាសាទទាំងពីរចូលជាបេតិកភណ្ឌពិភពលោកផងដែរកុមារមានបញ្ហាអូទីសឹមប្រមាណ110នាក់និងមហាជនទូទៅប្រមាណ200នាក់បានចូលរួមកម្មវិធីរត់ខាងលើដែលមានចម្ងាយ400ម៉ែត្រនៅជុំវិញទីលានបាល់ទាត់នៃពហុកីឡដ្ឋានជាតិកម្មវិធីនេះរៀបចំឡើងដោយសហការជាមួយសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីភ្នំពេញបំណងក្នុងការរៃអង្គាសថវិកាបន្ថែមជូនទៅកាន់សាលាទុនសាយដែលជាសាលារៀនមួយទទួលការថែទាំនិងបង្ហាត់បង្រៀនទៅដល់កុមារអូទីសឹមមានទីតាំងនៅរាជធានីភ្នំពេញ We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកAMS Sport ដើម្បីកីឡា